Và số đấy này từng ở kia xông xoa cùng mà căn channel của bạn bạnថ្ងៃនេះខ្ញុំមានវីដេអូខ្លីទេអ្នកនរគ្នាបាទដើម្បី share ទៅកាន់អ្នកទាំងអស់គ្នាបាទក្នុងការបាទមកកំណត់នៅបាទការវាស់វែងបាទនៅក្នុងកម្មវិធី Microsoft Word ដូចជាបាទត្រង់នេះអ្នកនរគ្នាបាទចូលមកកាន់ page layout បាទនៅចំណុចនេះអ្នកនរគ្នាបាទចំណុច paragraph នេះឃើញលេខ0ហើយមានសញ្ញាធ្មេញកណ្ដោបាទគឺលក្ខណៈបែបនេះគឺវាបង្ហាញការវាស់វែងជាលក្ខណៈជា inch បាទដោយមិនមែនជាសង់ទីម៉ែត្រទេហើយក្នុងនេះក៏អញ្ចឹងដែរអ្នកនរគ្នាកន្លែងសាយនេះអ្នកនរគ្នាឃើញបាទឃើញ 8.5 ហើយមានសញ្ញាធ្មេញកដោនេះបាទគុណនឹង11បាទហើយមានសញ្ញាធ្មេញកដោទាំងអស់អញ្ចឹងនេះការវាស់វែងនេះបាទគឺជា inch ទាំងអស់ហើយដើម្បីទៅផ្លាស់ប្ដូរវាទៅឲ្យទៅជាបាទសង់ទីម៉ែត្រវិញបាទអ្នកនរគ្នាត្រូវចូលមកកាន់បាទអ្នកនរគ្នាបាទចូលមកកាន់ file មកបន្ទាប់មកអ្នកនរគ្នាបាទចូលមកជ្រើសរើសយកពាក្យបាទ option បាទបន្ទាប់ពីវា pop up បាទមកបែបនេះទាំងបែបនេះបាទអ្នកនរគ្នាបាទជ្រើសរើសយកពាក្យ advanced នេះអ្នកនរគ្នាបាទជ្រើសរើសពាក្យ advanced ហើយអ្នកនរគ្នាបាទ scroll បាទ scroll មកក្រោមមកខាងក្រោមមកអ្នកនរគ្នាបាទបាទអ្នកនរគ្នានឹងឃើញបាទពាក្យថាបាទ show measurement in unit of អញ្ចឹងអ្នកនរគ្នាមើលមកខាងមុខនេះនឹងឃើញបាទពាក្យថា inch បាទអញ្ចឹងយើងចុចកន្លែងសញ្ញាព្រួយនេះបន្តិចមកអ្នកនរគ្នាបាទខាងក្រោមនេះបាទគឺជាសង់ទីម៉ែត្រខាងនេះមីលីម៉ែត្រហើយខាងនេះ point ហើយ Piscus នេះខ្ញុំអត់ច្បាស់ដែរមិនដឹងអីគេទេអ្នកនរគ្នាបាទប៉ុន្តែបើសិនជាអ្នកនរគ្នាបាទចង់ផ្លាស់ប្ដូរបាទវាទៅជាបាទសង់ទីម៉ែត្រអ្នកនរគ្នាបាទចុចលើនេះមកហើយចុចទៅប៉ុណ្្នឹងហើយអូខេបងអ្នកនរគ្នាបាទអញ្ចឹងមកមើលអ្នកនរគ្នាមកមើលកន្លែងនេះវិញបាទអ្នកនរគ្នាឃើញ0ហើយវាបាត់បាទសញ្ញាធ្មេញកដោនឹងបាត់ហើយវាចេញជាសង់ទីម៉ែត្រវិញហើយកន្លែងបាទកន្លែងសាយនេះក៏អញ្ចឹងដែរអ្នកនរគ្នាបាទឃើញកន្លែងសាយនេះបាទទៅជាបាទ 21.59 សង់ទីម៉ែត្រអញ្ចឹងគុណបាទនេះជាការផ្លាស់ប្ដូរនៃរង្វាស់ຂະຫນាតបាទអញ្ចឹងបើសិនជាកុំព្យូទ័រអ្នកទាំងអស់គ្នាបាទអត់ចង់បានជារង្វាស់លក្ខណៈបាទសង់ទីម៉ែត្រទេអ្នកទាំងអស់គ្នាចង់បានរង្វាស់បាទជា inch បាទដូចខាងដើមអ្នកទាំងអស់គ្នាអាចចូលទៅកន្លែងហ្នឹងដែរបាទអ្នកទាំងអស់គ្នាអាចបដូរទៅតាមហ្នឹងទៅអ្នកទាំងអស់គ្នាបាទយើងបដូរមកបាទយើងចូលមកកន្លែងដើមបាទបដូរកន្លែងនេះមកយើងដាក់កន្លែង inch នេះវិញមកបាទយើងអូខេមកតែប៉ុណ្្នឹងបាទអញ្ចឹងមានតែប៉ុណ្្នឹងអ្នកនរគ្នាបាទហើយបើសិនជាបាទអ្នកនរគ្នាមានចម្ងល់បាទតាក់ទងជាមួយនឹងបាទកម្មវិធី Microsoft Word អ្នកនរគ្នាបាទអាច comment នៅខាងក្រោមបានបាទខ្ញុំនឹងព្យាយាមឆ្លើយតបអ្នកនរគ្នាបាទសូមអរគុណសម្រាប់ការតាមដាននិងទស្សនាបាទសូមជួយចុច Subscribe បាទ Channel ខ្ញុំបាទម្នាក់មួយដើម្បីទទួលបាននៅវីដេអូផ្សេងៗទៀតសូមអរគុណសូមគោរពលា